Ok, lấy dương chôl ta đón mê riêng thâm mây mùi tiến tệ tông chỉ mùi nâng cam mạch bằng tay ní cứ chia mê riêng phạt thì bây đã chỉ phạt bởi chóp chẳng nhôm chăng bởi chuyện thái trẻ tệ tông chỉ mùi nâng ca riêng phạt này thì bây ní to thì dương cho lòng cạn phạt này thì mùi thì pi ở rụi rò sẵn chăm dương chôl thì bây pi pro thì bây vì miền phiếp khó play khía cho mùi nâng mê riêng cả lòng máu lấy dương chập đàm chôl tập đào càng bị thì dương vĩnh hay bọt thì bay ní dương thưa về riêng chùm này về vận tạch về riêng chùm này về vận tạch vì ắt đôi giờ tìm mùi nông tí phí bà tìm mùi lươn tí phí vì mình sâu trên lươnประมาณ thế hay thì bấy về rật tại chùm này về chừng năng lấy dương mơ nó lơ master track chẳng nó lơ master track cứ vì ăn miên a copy analyze thế vì miên trầm tại analyze thì mùi thế thì chẳng cứ nhưng mặt ban thư ca add tệ tông cho mùi nâng mastering braceletនៅក្នុង channel របស់ stereo audio នេះទេហើយនៅក្នុងនេះគឺជា accent ធម្មតាសម្រាប់ vocal ទេវាមាន reverb វាមាន delay វាមាន reverb 2ហើយ EQ ខ្ញុំរក្សាទុក EQ សិនខ្ញុំអត់ធ្វើការលុបវាទេអូខេចឹងជំហានដំបូងនេះគឺខ្ញុំចង់បង្រៀនតាក់ទងជាមួយនឹងការ mix drum អញ្ចឹងខ្ញុំចាប់ផ្ដើមពី kick ទៅអូខេអញ្ចឹងជំហានទី1នៅក្នុងការ mix kick អានេះ tape ចឹងជំហានទី1គឺយើងប្រើវាជាមួយនឹងអូខេខ្ញុំបើក preset សិនយើងបើក preset យើងស្រួលមើលអូខេចឹងជំហានទី1គឺយើងត្រូវតែ add tune NLS channel stereo យើងធ្វើការ insert NLS stereo នេះគឺនៅលើគ្រប់ត្រាក់តែម្ដងអូខេអញ្ចឹងចាប់ពី kick រហូតមកដល់តុំគឺខ្ញុំប្រើវាជាមួយនឹង NLS អញ្ចឹងវាមានភាពងាយស្រួលខ្លះដែរអញ្ចឹង NLS ខ្ញុំបានបញ្ជាក់ពីវីដេអូមុនរួចរាល់អស់ហើយ NLS គឺជា tube compressor ដែលវាជួយបង្កើនភាពច្បាស់នៅលើ instrument អូខេឯចំណុចទី2ខ្ញុំប្រើ grammar tape អូខេ grammar tape ខ្ញុំយកវា6ខ្ញុំបន្ថយ floater យកត្រឹម20ជាងទៅ30ទេថ្ងៃមុនមេរៀនមុនខ្ញុំបានធ្វើការបង្ហាញតាក់ទងជាមួយនឹង drum bass នេះ drum bass ឥឡូវ drum bass ក៏យើងអត់ធ្វើការ add effect ដែរអញ្ចឹង drum bass នេះគឺយើងធ្វើការ add NLS ហើយនឹង grammar tape ថ្ងៃមុនណាអូខេតែយើងចូលដល់មេរៀនបន្ទាប់នេះគឺវាពោពេញទៅដោយ plugin ច្រើនអញ្ចឹងប្រុងប្រយ័ត្ននៅក្នុងការប្រើបន្តិចហើយវាមិនមែនជាភាពងាយស្រួលប្រហែលដែរតើតែយើងព្យាយាមស្វែងយល់អញ្ចឹង grammar tape ខ្ញុំបានជម្រាបពីមុនហើយ grammar tape នេះគឺជា plugin មួយដែលវាព្យាយាម convert ពី sound digital ឲ្យទៅ analog ដើម្បីឲ្យ sound ហ្នឹងវាទន់អូខេអញ្ចឹងជំហានបន្ទាប់ទៀតគឺខ្ញុំប្រើវាជាមួយនឹង CLA 76នេះ stereo ដែរ CLA 76 stereo ខ្ញុំធ្វើការបន្ថែម attack ហើយខ្ញុំធ្វើការបន្ថែម release អូខេមិនឲ្យច្រើនពេកទេ release វាសឹងតែ7ហើយអញ្ចឹងបើតាក់ទងជាមួយនឹង input គឺខ្ញុំយកវាត្រឹម50សំទោសត្រឹម50ត្រឹម41ឬក៏ក្រោម41ដល់43ហើយតាក់ទងជាមួយនឹង output ខ្ញុំប្រើវារហូតទៅដល់15អូខេ
15 ok បន្ទាប់មកទៀតគឺខ្ញុំធ្វើការទាញវាដាក់នៅលើត្រាក់គ្រប់ត្រាក់តែម្ដងអូខេនេះគឺជាការមួយ scoreអូខេជំហានបន្ទាប់មកទៀតគឺយើងប្រើវាជាមួយនឹង gate អាស្រ័យទៅលើយើងអ្នកប្រើដែរបើយើងចង់ប្រើវាជាមួយនឹង fade filter ក៏បានបើយើងប្រើវាជាមួយនឹងC1 ក៏បានដែរ C1 gate នេះ C1 gate stereo នេះវាមានតួនាទីដូចគ្នាដូចជាមួយនឹង fade ដែរយើងអាចប្រើ fade ក៏បានយើងអាចប្រើ C1 ក៏បានមួយណាក៏បានដែរហើយដូចគ្នា function ក៏ដូចគ្នាដែរមិនខុសគ្នាទេក៏ប៉ុន្តែដៃ like ខ្ញុំថ្នឹកដៃជាមួយនឹង fade ច្រើនជាងអូខេខ្ញុំប្រើ get ប៉ុណ្ណេះហើយ get នេះយើងអាចធ្វើការ copy បន្តបានប៉ុន្តែ get នេះយើងត្រូវសេរីគ្រប់ត្រាក់ទាំងអស់ខ្ញុំបញ្ជាក់បន្តិចយើងត្រូវធ្វើការសេរីគ្រប់ត្រាក់ឥឡូវនេះយើងមិញយើងមិនជាមួយនឹង kick ឥឡូវយើង solo snare អូខេតុំក៏ដូចគ្នាដែរគឺយើងត្រូវតែធ្វើការ solo ខ្ញុំ copy ដាក់ឲ្យអស់សិនអូខេប៉ុណ្ណឹងក៏ចាប់ទុកថាត្រូវដែរវាមិនជាព្រោះប្រមាណប៉ុន្តែគ្រាន់ថាវាចាប់ទុកថាត្រូវដែរអាហ្នឹងអាស្រ័យលើយើងអ្នកប្រើហើយអ្នកស្ដាប់ខ្ញុំបញ្ជាក់បន្តិចតាក់ទងជាមួយនឹង gainអូខេឥឡូវយើងបាន score មួយហើយ អូខេឥឡូវនេះយើងចូលមក drum bass អូខេនេះ drum bass របស់យើងអញ្ចឹង drum bass នេះក៏ដូចគ្នាដែរអញ្ចឹងខ្ញុំមើលទៅលើ drum bass អញ្ចឹង drum bass ខ្ញុំធ្វើការ copy NLS មកមួយអូខេហើយមួយទៀតខ្ញុំធ្វើការ add ជាមួយនឹង grammar tape
អូខេទី1ដើម្បីបង្កើត space sound score ធ្វើម៉េចឲ្យវាធំហើយឲ្យវាមានកម្លាំងអូខេឥឡូវយើងបាន score អញ្ចឹងនៅក្នុងការ mix score ខ្ញុំប្រើ plugin នៅលើ track អញ្ចឹងនៅលើ track ហ្នឹងគឺខ្ញុំដាក់យកតែ kick snare tom ទាំងអស់ crash គឺខ្ញុំអត់ធ្វើការ add ទេប៉ុន្តែ crash ហើយនឹង hi hat dry ក៏វាត្រូវការឆ្លងកាត់ effect នៅលើ drum bass នេះដែរ drum bass នេះអញ្ចឹងទាំងអស់ហ្នឹងទាំងអស់ track របស់ score ហ្នឹងគឺចេញមកគឺចូល drum bass នេះតែមួយទេអញ្ចឹងវាត្រូវបានឆ្លងកាត់នៃ plugin 2ទី1 NLS អូខេហើយទី2 grammar tape អូខេអញ្ចឹងនេះគឺជា technical នៅក្នុងការ mix score ជាកបងរំជោលរងការពីបងចំចិនមកមិនចាំលងមកណាដល់កូនអូនតាមពិតតាក់ទងជាមួយនឹងការមិចនេះគឺយើងត្រូវ edit នៅក្នុងកម្មវិធីផ្សេងមួយទៀតប៉ុន្តែគ្រាន់តែថាខ្ញុំចង់ឲ្យអ្នកដែលរៀន basic ដំបូងគឺឲ្យថ្នាក់ដៃជាមួយនឹងកម្មវិធី Cubase សិនពីព្រោះកម្មវិធី Cubase វាមានចំណុចពិសេសមួយតាក់ទងជាមួយនឹង compositing គឺវាមានសមត្ថភាពនៅក្នុងការធ្វើការលឿនមែនតើអត់ដូចកម្មវិធីផ្សេងទេទាំងការ quantile ទាំងការ edit វាអាចនិយាយបានថាលឿនអញ្ចឹងគឺយើងប្រើប្រាស់នៃកម្មវិធីនេះសិននៅពេលដែលយើងចេះ Cubase ហើយចាំយើងបន្តនៅកម្មវិធីថ្មីមួយឬក៏ពីរទៀតអូខេឥឡូវនេះខ្ញុំសូមបញ្ចប់តាក់ទងជាមួយនឹងការ mix drum ប៉ុណ្ណឹងហើយយើងនឹងធ្វើផ្នែកទី2មាន mix bass មាន mix guitar មាន mix ស្អីផ្សេងបន្តបន្ថែមទៀតហើយ vocal គឺដូចទៅនឹងមេរៀនកន្លងមកទេដូចមេរៀនទី1ហើយនិងទី2ដែរក៏ប៉ុន្តែដោយឡែកគ្រាន់តែថា part ទី3នេះគឺវាខុសតាក់ទងជាមួយនឹងការ mix instrument អូខេអញ្ចឹងសូមអរគុណ